នៅមុនសម័យកាលជវីគ្រប់សាសនាទាំងអស់នៅទូទាំងពិភពលោកគឺជាសាសនាដែលមានតួអង្គព្រះជាច្រើនអង្គមនុស្សជាតិនាំគ្នាគោរពព្រះអាទិត្យព្រះច័ន្ទផ្កាយឬសមុទ្រថាជាព្រះហើយនាំគ្នាសង់រូបសំណាកតំណាងតួអង្គព្រះដើម្បីជាទីសក្ការៈជនជាតិជវីបានបង្កើតនៅមនោគមវិជ្ជាសាសនាថ្មីមួយដែលជឿថាមានព្រះតែមួយអង្គគត់គឺព្រះជាម្ចាស់ដែលជាអ្នកបង្កើតនិងមានអំណាចលើអ្វីៗទាំងអស់នៅក្នុងចក្រវាឡទាំងមូល ព្រះអាទិត្យព្រះច័ន្ទផ្កាយឬសមុទ្រដែលគេធ្លាប់តែងតែគោរពបូជាកាលពីមុននោះមិនមែនជាព្រះនោះទេហើយថាមនុស្សត្រូវតែបោះបង់ការគោរពរូបសំណាកព្រះចោលហើយបែរមកគោរពបូជាព្រះពិតវិញការបង្កើតសាសនាថ្មីនេះគឺជារបត់កំណត់ដ៏សំខាន់ថ្មីមួយនៅក្នុងការផ្លាស់ប្តូរផ្នត់គំនិតរបស់មនុស្សតាមជំនឿថ្មីនេះធម្មជាតិលែងជាព្រះដែលគេធ្លាប់ជឿពីមុនទៀតហើយធម្មជាតិគឺជាអ្វីដែលព្រះបានបង្កើតឡើងហើយដែលព្រះ បានដាក់ឲ្យស្ថិតក្រោមអំណាចរបស់មនុស្សពេលវេលាមិនមែនជាវិលវត្តសង្សារដោយកងរទេកើតចាស់ឈឺស្លាប់ហើយចាប់ជាតិមកវិញដោយដែលគេធ្លាប់ជឿពីមុននោះទេក៏ប៉ុន្តែពេលវេលាសម្រាប់ជនជាតិជវីគឺធ្វើដំណើរទៅមុខជានិច្ចដោយមិនអាចវិលត្រឡប់ថយក្រោយវិញបានទេហើយនៅថ្ងៃអនាគតអ្វីៗអាចនឹងប្រសើរឡើងវិញប្រសិនបើពួកគេខិតខំប្រឹងប្រែងដូច្នេះមនុស្សមិនត្រូវប្តេជ្ញាផ្ដួលរងចាំវាសនាហើយក៏មិនត្រូវផ្អែកលើទស្សន
ដែលពួកគេបានប្រព្រឹត្តពីមុនដែរមនុស្សចាំបាច់ត្រូវតែរើបំរះងើបឡើងប្រឆាំងអំពើអយុត្តិធម៌ដោយមិនត្រូវនៅស្ងៀមទ្រាំទទួលរងការជិះជាន់ដោយចាត់ទុកថាជាផលកម្មរបស់ខ្លួនពីជាតិមុននោះទេដោយសារតែមានផ្នត់គំនិតបែបនេះហើយទើបជនជាតិវីដែលជាជនជាតិតូចមួយហ៊ានងើបឡើងតវ៉ាប្រឆាំងនឹងការជិះជាន់របស់អាណាចក្ររ៉ូមការតវ៉ាបះបោរធ្វើឲ្យប្រជាជនជាតិវីត្រូវអាណាចក្ររ៉ូមបណ្ដឹងចេញពីទឹកដីកំណើតទៅរស់នៅរបាត់របាយគ្មានស្រុកគ្មានទេសនឹងគេអស់រយៈពេលរាប់ពាន់ឆ្នាំក៏ប៉ុន្តែផ្នត់គំនិតនេះបានចេះឥទ្ធិពលមកដល់មនុស្សយ៉ាងច្រើនរហូតមកទល់នឹងពេលសពថ្ងៃនេះជាពិសេសប្រជាជននៅតាមបណ្ដាប្រទេសលោកខាងលិចដែលមានជំនឿនិងវប្បធម៌តាមបែបជីវិសនិងគ្រឹះសាសនា។